អ្នកទោសចិនដែលជនជាតិអាមេរិកទាំងពីររូបនោះចង់ចូលទៅជួបមានឈ្មោះថាជូយូហ្វូអាយុ60ឆ្នាំគាត់ជាអ្នកការពារសិទ្ធិមនុស្សមួយរូបកាលពីខែកុម្ភៈឆ្នាំ2012តុលាការចិនបានកាត់ទោសគាត់ឲ្យជាប់ពន្ធនាគារ7ឆ្នាំពីបទបានសរសេរកំណត់ញុះញង់ឲ្យប្រជាជនចិនបំផ្លាញអំណាចរដ្ឋាភិបាលការកាត់ទោសរូបលោកជូកាលពីឆ្នាំ2012ធ្វើឡើងក្នុងពេលដែលរដ្ឋាភិបាលចិនកំពុងស្ថិតក្នុងអន្តរកាលនយោបាយ ជនជាតិអាមេរិកពីររូបដែលចង់ចូលទៅជួបលោកយូហ្វូនៅពន្ធនាគារនោះគឺមានម្នាក់ជាស្ត្រីវិជ្ជបណ្ឌិតឈ្មោះថាដេវរ៉ាម៉ាខុសនិងម្នាក់ទៀតគឺលោកខតឌីណេសលោកស្រីម៉ាខុសបានមកទស្សនកិច្ចប្រទេសចិនជាលើកទី1លោកស្រីបានទទួលព័ត៌មានថាអ្នកទោសចិនរូបនេះមិនបានទទួលអាហារបរិភោគនៅក្នុងពេទ្យទៀងទាត់ឡើយហើយជួនកាលអ្នកទោសយូហ្វូនេះបានសន្លប់បាត់ស្មារតីជាច្រើនដងទៀតផង ដូច្នេះពលរដ្ឋអាមេរិកទាំងពីររូបនេះបានធ្វើដំណើរទៅខេត្តជាជាងភៀកខាងកើតប្រទេសចិនដើម្បីជួបអ្នកទោសចិនហើយនឹងមើលឃើញតរផ្នែកថាតើអ្នកទោសយូហ្វូពិតជាមានស្ថានភាពសុខភាពដំដាបមែនឬក៏យ៉ាងណាលោកស្រីម៉ាខុសសង្ឃឹមថាអាចជួយពិនិត្យសុខភាពគាត់បានអង្គការការពារសិទ្ធិមនុស្សឆៃណាអេតបានប្រាប់ថាអាញាធិបតេយ្យពន្ធនាគារបានហាមឃាត់ជនជាតិអាមេរិកទាំងពីរនាក់មិនឲ្យចូលទៅជួបអ្នកទោសចិននោះទេហើយថែមទាំងបានខ្វាត
ទីកន្លែងមួយទីកន្លែងដែលលោកយូហ្វូចង់សម្ដែងនោះប្រហែលជាទីលានធានអានមែនស្ថិតនៅកណ្ដាលក្រុងពេកាំងជាទីលានដែលប្រជាជនចិនធ្លាប់បានបះបោរកាលពីឆ្នាំ 1989 ហើយត្រូវបានរដ្ឋាភិបាលចិនបង្ក្រាបដោយអំពើហិង្សាសហរដ្ឋអាមេរិកបានអំពាវនាវឲ្យចិនដោះលែងលោកស៊ូយូហ្វូនិងអ្នកទោសផ្សេងទៀតដែលជាប់ទោសដោយសារតែបានបញ្ចេញមតិនយោបាយបែបអហិង្សា